អត្តបទព្រះធម៌អប់រំចិនដោយព្រះសាសនមុនីមហាកម្មដ្ឋានណាចារ្យហឹមប៊ុនធឿនធម្មធេរោអវាទទី61នៅលើភពផែនដីនេះគ្មានបុគ្គលណាអាចហាមឃាត់នៅបរមបវិត្តបានឡើយដូចជាការស្អប់ការនិន្ទាការស្ដីបន្ទោសការមើលងាយការមិនអោយតម្លៃការផ្ចាញ់ផ្ចាលការប្រកួតប្រជែងការសរសើរនិងអំពើផ្សេងទៀតប៉ុន្តែបើយើងចាប់ផ្ដើមសិក្សាប្រតិបត្តិពីការពិតនៃសច្ចធម៌របស់ព្រះពុទ្ធឲ្យបានយល់ស៊ីជម្រៅរហូតបានពលត្រូវតាមសភាវធម៌ពិតដោយប្រើសតិបញ្ញាច្បាស់លាស់សូម្បីតែគុណធម៌មួយគឺមេត្តាក៏មានអានុភាពដែលចាស់អាចពន្លត់កាត់បន្ថយនៅគ្រឿងក្តៅនៅលើភពផែនដីនេះឲ្យផុតពីកម្ដៅរលរាលបានដែរហើយរស់នៅមានសេចក្តីសុខស្ងប់សប្បាយរីករាយត្រជាក់ចិត្តក្នុងជីវិតប្រចាំថ្ងៃអាស្រ័យមេត្តារបស់ខ្លួនឯងមានសតិបញ្ញាដាស់តឿនឲ្យចេះអត់ធន់ធ្ងន់ចិត្តដើម្បីទប់កាយទប់ចិត្តទប់អារម្មណ៍ជាមួយរឿងរ៉ាវដែលកើតឡើងដោះស្រាយប្រកបដោយភាពឆ្លៀសវៃរលឹកទាន់ដឹងទាន់ឃើញរឿយនៅទោសនៃការប្រកាន់ខឹងនិងឃើញនៅគុណគឺសេចក្តីល្អរបស់អ្នកដទៃសូម្បីតិចតួចយ៉ាងណាក្តីដើម្បីយកមកពន្លត់សេចក្តីក្រោធខឹងរបស់ខ្លួនឲ្យត្រជាក់វិញពាក្យទូនមានរបស់ព្រះពុទ្ធទាំងអស់នេះដែលបង្រៀនដល់សពសត្វកុំឲ្យយកភ្លើងទោសៈដុតខ្លួនឯងត្រូវចេះយកទឹកចិត្តមេត្តាដ៏ត្រជាក់ស្រោចស្រពលើខ្លួនឯងឲ្យទាន់ពេលវេលាប្រព្រឹត្តទៅជាប្រក្រតីរាល់ថ្ងៃទើបទទួលបានភាពត្រជាក់ត្រជុំចម្រុងចម្រើនក្នុងជីវិតរស់នៅប្រចាំថ្ងៃជាសុខអវាទទី62បុព្វការីអ្នកមានឧបការៈមុនអ្នកធ្វើគុណឲ្យគេមុនមាន4ពួកគឺ 1. មាតាបិតាអ្នកចិញ្ចឹមបីបាច់មើលថែកូន 2. គ្រូបង្រៀនអ្នកបង្រៀនសិស្សានុសិស្ស 3. ព្រះរាជាទ្រង់ជាម្ចាស់នៃប្រទេស 4. ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងសពបុគ្គលទាំងអស់នេះព្រះពុទ្ធតែងសរសើរហើយហៅថាជាទេវតាផងហើយគួរសែបគប់គោរពស្រឡាញ់រាប់អានគោរពបូជានិងបំពេញកតញ្ញូឲ្យបានខ្ជាប់ខ្ជួនរមែងទទួលបានប្រយោជន៍ច្រើនដូចជាទទួលបានពណ៌សម្បុរស្អាតល្អទឹកមុខស្រស់ថ្លាទទួលបានជាអ្នករស់នៅដេកជាសុខទទួលបានប្រយោជន៍គ្រប់យ៉ាងទទួលបានភោគសម្បត្តិល្អទទួលបានកិត្តិយសខ្ពង់ខ្ពស់ទទួលការរាប់អានពីសប្បុរសមានគុណធម៌ទទួលបានដំណើរល្អក្នុងសុគតិគឺរីករាយក្នុងលោកនេះផងនិងរីករាយក្នុងបរលោកខាងមុខផងដូច្នេះអ្នកទាំងឡាយមិនគួរធ្វើសេចក្តីប្រមាថដល់បុគ្គលទាំងនោះឡើយនាំឲ្យវិនិច្ឆ័យសាបសូន្យនៅប្រយោជន៍និងគុណធម៌សម្រាប់ជាទីពឹងរបស់ខ្លួនអវាទទី63ព្រះពុទ្ធបង្រៀនមេរៀនវិបស្សនាដើម្បីចម្រើនសតិបញ្ញាឲ្យមានកម្លាំងជួយចិត្តឲ្យឆ្លៀសវៃតាំងមាំក្នុងសមាធិធិសម្រាប់ពិសោធន៍ជាមួយរបស់ដែលមានប្រកបគឺបរមធម៌ជាសភាវធម៌ដែលមានអាការៈប្រកបមានក្នុងខ្លួនយើងម្នាក់ដែលកំពុងកើតរលត់គ្រប់ខណៈចិនមិនមែនចម្រើនសតិប្បដ្ឋានវិបស្សនាដើម្បីកំណត់ឃើញបញ្ញត្តិដែលជារបស់មិនពិតនោះទេហើយតែងតែយល់ថាអ្នកណាមិនធ្វើតាមខ្លួនសុទ្ធតែល្ងងអវិជ្ជាទាំងអស់ពោលទាំងខ្លួនឯងមិនដែលកំណត់ដឹងឃើញច្បាស់នៅសភាវៈលក្ខណៈនៃបរមធម៌យ៉ាងម៉េចផងមនុស្សគ្រោះថ្នាក់ដោយអំណាចមានះច្រឡំខ្លួនថាជាបណ្ឌិតក៏លងខ្លួនធ្លាក់ក្នុងអំនួតមិនចេះស្ដាប់នរណាវង្វេងមិនស្គាល់សប្បុរសនាំផ្លាន់ធ្លាក់ចូលក្នុងមិច្ឆាទិដ្ឋិរហូតដល់មិច្ឆាសមាធិមិច្ឆាញាណមិច្ឆាវិមុតតិម្ល៉េះហើយនាំឲ្យគ្រោះថ្នាក់ដល់ព្រះពុទ្ធសាសនា
ត្រង់បាត់ពន្លឺព្រះសុទ្ធធម៌មិនឃើញសច្ចធម៌ក្នុងព្រះនុពៈលោកុត្តរធម៌ដូច្នេះអ្នកទាំងឡាយកុំរវល់ប្រមាថច្រើនពេករហូតភ្លេចខ្លួនសូម្បីតែស្បៀងគឺកុសលរបស់អ្នកមិនទាន់មានឡើយជួនអ្នកធ្វើកុសលទីពឹងសម្រាប់ខ្លួនឯងទៅចូលព្យាយាមអប់រំចិត្តឲ្យឆាប់ទៅជួនអ្នកមានប្រាជ្ញាទៅបើអ្នកធ្វើយ៉ាងនេះបានហើយនឹងក្លាយទៅជាបណ្ឌិតសប្បុរសមានបញ្ញាកំចាត់បងមន្ទិលបានមិនមានមានអ្នកជាទីទួលគឺកិលេសនឹងដល់នៅភូមិរបស់ព្រះអរិយដូចជាទឹកដ៏អស្ចារ្យក្រៃលែងអវាទទី64បើបុគ្គលណាបានសិក្សានៅការត្រាស់ដឹងរបស់ព្រះពុទ្ធបានច្បាស់លាស់ពិតប្រាកដរមែងគោរពតាមអវាទរបស់ព្រះអង្គបើបុគ្គលណាគោរពស្រឡាញ់ពាក្យទូន្មានរបស់ព្រះអង្គរមែងស្រឡាញ់សិលបើស្រឡាញ់សិលមានន័យថាមិនស្រឡាញ់ការក្រោធខឹងបើមិនស្រឡាញ់ការក្រោធខឹងរមែងស្រឡាញ់មេត្តាបើស្រឡាញ់មេត្តារមែងស្រឡាញ់ខ្លួនបើស្រឡាញ់ខ្លួនរមែងស្រឡាញ់ធម៌បើស្រឡាញ់ធម៌រមែងស្រឡាញ់ការពិតបើស្រឡាញ់ការពិតរមែងស្រឡាញ់ព្រះនិព្វានបើស្រឡាញ់ព្រះនិព្វានរមែងស្រឡាញ់ចូលចិត្តផ្លូវទៅកាន់ព្រះនិព្វានបើស្រឡាញ់ផ្លូវទៅកាន់ព្រះនិព្វានរមែងស្រឡាញ់ការប្រតិបត្តិធម៌ទៅកាន់ព្រះនិព្វានគឺសិលសមាធិវិបស្សនាបានរឿយខ្ជាប់ខ្ជួនពីព្រោះសូម្បីព្រះពុទ្ធក៏ព្រះអង្គគោរពស្រឡាញ់នៅធម៌ទៅកាន់ព្រះនិព្វានដោយប្រយ័ត្នប្រយែងក្រៃលែងទើបបានសម្រេចគុណធម៌ជាន់ខ្ពស់រួចចាកអវិជ្ជានិងតណ្ហាទាំងអស់នេះអវាទទី65ព្រះពុទ្ធបានត្រាស់ដឹងនៅអរិយសច្ចៈហើយព្រះអង្គបានបង្រៀនមនុស្សនៅក្នុងសង្គមឲ្យបានយល់ដឹងអំពីការពិតនិងរៀនរស់នៅជាមួយការពិតគឺអរិយសច្ចៈដើម្បីឲ្យមនុស្សរស់នៅបានសេចក្តីសុខស្ងប់ទាំងផ្លូវកាយទាំងផ្លូវចិត្តជាមួយសតិបញ្ញារបស់ខ្លួនដែលបានប្រឹងប្រែងសិក្សាចម្រើនប្រតិបត្តិតាមព្រះធម៌ដោយហេតុតែព្រះអង្គពិចារណាឃើញថាបើសង្គមមនុស្សរស់នៅឃ្លាតឆ្ងាយពីការពិតគឺអរិយសច្ចៈនេះហើយមនុស្សគឺនៅក្នុងសង្គមនោះមិនបានសុខទេជួបតែបញ្ហាទុក្ខលំបាកឈឺចាប់ច្រើនព្រោះបើគ្មានការពិតហើយសម្បូរបញ្ហាច្រើនដោះស្រាយមិនចេះចប់ទេដូចជាសម្បូរដោយពាក្យមិនពិតប្រឌិតคล้ายកុហកបោកប្រាស់កេងប្រវ័ញ្ចតគ្នាសម្បូរដោយពាក្យអាក្រក់ជេរប្រតិចផ្ដាសាប្រមាថមើលងាយសម្បូរដោយពាក្យញុះញង់ចាក់ដោតបំបែកបំបាក់សម្បូរដោយពាក្យរយរាយលេះលោះគ្មានខ្លឹមសារគ្មានប្រយោជន៍គ្មានន័យសម្បូរដោយពាក្យក្រោធខឹងក្តៅក្រហាយរលរៀលចរណានឈ្នាននេះបៀតបៀនសម្បូរដោយពាក្យគំរាមកំហែងគំនុំគុំគួនព្យាបាទសម្បូរដោយពាក្យហិង្សាសម្លុតបំបាក់ស្មារតីភ័យខ្លាចជាដើមបើសម្បូរដោយអកុសលនេះហើយទោះបីមានគ្រួសារល្អក្តីមានការងារល្អក្តីរៀនមានចំណេះចេះដឹងច្រើនក្តីមានយសស័ក្តិក្តីមានទ្រព្យច្រើនក្តីប៉ុន្តែរស់នៅមិនសូវបានស្ងប់សុខប៉ុន្មានទេព្រោះចិត្តសម្បូរគ្រឿងក្តៅគឺលោភៈទោសៈមោហៈដែលជាហេតុនាំឲ្យចិត្តកើតទុក្ខព្រួយលំបាករាល់ថ្ងៃអវាទទី66ព្រះពុទ្ធតែងទូន្មានដាស់តឿនយើងគ្រប់គ្នាឲ្យព្យាយាមអប់រំចិត្តឲ្យច្រើនរឿយកុំភ្លេចខ្លួនឲ្យសោះហើយកុំរវល់តែមើលរឿងគេភ្លេចរកសេចក្តីសុខសម្រាប់ខ្លួនយើងបើយើងយកចិត្តទុកដាក់មើលថែរក្សាខ្លួនយើងចម្រើនអប់រំប្រកបដោយសតិបញ្ញាឲ្យបានល្អទៅរមែងបានជាប្រយោជន៍
នាំមកសេចក្តីសុខរាល់ថ្ងៃព្រោះការចម្រើនសមាធិអប់រំចិត្តនេះនាំមកប្រយោជន៍ដូចជាប្រយោជន៍ដើម្បីកម្ចាត់បងនៅសេចក្តីភ្លេចភ្លាំងប្រយោជន៍ដើម្បីកម្ចាត់បងនៅសេចក្តីល្ងងខ្លៅប្រយោជន៍ដើម្បីកម្ចាត់បងនៅសេចក្តីខ្ជិលច្រអូសប្រយោជន៍ដើម្បីកម្ចាត់បងនៅសេចក្តីពិបាកចិត្តឬខូចចិត្តឬវិបត្តិផ្លូវចិត្តជំងឺផ្លូវចិត្តប្រយោជន៍ដើម្បីកម្ចាត់បងនៅសេចក្តីក្រោធខឹងឆេវឆាវមិនសប្បាយចិត្តប្រយោជន៍ដើម្បីកម្ចាត់បងនៅសេចក្តីរាយមាយគិតច្រើនរវើរវាយធុញថប់តានតឹងផ្លូវចិត្តប្រយោជន៍ដើម្បីរក្សាចិត្តតាំងមាំស្មើក្នុងកុសលជាចិត្តស្អាតបរិសុទ្ធកើតបញ្ញាញាណដឹងជាក់ច្បាស់ទៅតាមសភាវៈពិតក្នុងដំណើរជីវិតនេះជាគុណតម្លៃដ៏ប្រសើរដែលបានមកពីការអប់រំចិត្តបានល្អត្រឹមត្រូវតាមធម៌សមគួរដល់ធម៌ក្នុងសមាសមាធិឱវាទទី67បុគ្គលមានប្រាជ្ញាបានព្យាយាមអប់រំចិត្តរឿយៗបានល្អប្រកបដោយកុសលក្នុងគុណធម៌បានរឹងមាំហើយរមែងប្រព្រឹត្តដោយសេចក្តីចម្រើនទោះបីមានបញ្ហាណាមួយមករារាំងក៏អាចមានដំណើរឈានជើងទៅមុខបន្តបានដែរព្រោះចិត្តបានទូនមានជានិច្ចរឹងមាំមុតស្រួចសម្រាប់ទម្លុះទម្លាយនៅបញ្ហាជាឧបសគ្គប្រចាំថ្ងៃចិត្តរឹងមាំដោយជើងទ្រទាំង4គឺ 1. ជើងខាងមុខសោរចៈស្ងប់ស្ងៀមនិងអវិហិង្សាការមិនបៀតបៀន 2. ជើងខាងក្រោយសតិនិងសម្បញ្ញញ្ញៈដូច្នេះបើចិត្តបានគ្រប់គ្រងល្អហើយប្រកបដោយគុណធម៌ទាំងអស់នេះជាចិត្តមានទីពឹងដ៏ប្រសើររមែងរស់នៅក្នុងស្ថានភាពស្ងប់ស្ងៀមជាសុខប្រព្រឹត្តទៅជាប្រក្រតីដូចជាស្ងប់ស្ងៀមនៅពេលអ្នកក្រោធខឹងស្ងប់ស្ងៀមនៅពេលអ្នកមានបញ្ហាណាមួយកើតឡើងស្ងប់ស្ងៀមនៅពេលដែលអ្នកដទៃមិនឲ្យតម្លៃស្ងប់ស្ងៀមនៅពេលអ្នកដទៃប្រមាថមើលងាយស្ងប់ស្ងៀមនៅពេលអ្នកកំពុងស្ដាប់អ្នកដទៃស្ងប់ស្ងៀមនៅពេលអ្នកទទួលបរាជ័យឬជោគជ័យស្ងប់ស្ងៀមនៅពេលអ្នកជួបប្រទះរឿងរ៉ាវណាមួយដែលកើតឡើងដោយយថាហេតុជាដើមប៉ុន្តែបើចិត្តបានរក្សាបានរឹងមាំក្នុងគុណធម៌បានល្អត្រឹមត្រូវច្បាស់លាស់ហើយរមែងមានសមត្ថភាពអាចមានដំណើរឈានដើរបន្តទៅកាន់គោលដៅបានប្រកបជាក់ច្បាស់ឱវាទទី68ព្រះពុទ្ធព្រះអង្គបានប្រាប់ធម៌6ប្រការជាគំនោភ្លើងសម្រាប់ឆេះក្តៅក្រហល់ក្រហាយរលរៀលក្នុងចិត្តខ្លួនឯងនិងអ្នកដទៃគឺ 1. សេចក្តីក្រោធខឹងនិងការចងគំនុំ 2. ការរមិលគុណនិងការលើកខ្លួនវាយរឹង 3. ច្រណែននិងកំណាញ់ 4. អំនួតអួតអាងនិងវិជាលៈពុតមើលងាយគេ 5. ការប្រាថ្នាអាក្រក់និងការយល់ខុស 6. ការស្ទាបអង្អែលនៅសិលពតហើយមានសេចក្តីប្រកាន់តាមទិដ្ឋិរបស់ខ្លួននិងការប្រកាន់មមតាមទម្លាប់របស់ខ្លួនហើយប្រទោះជាមួយអ្នកដទៃចិត្តបុគ្គលណាមានធម៌នេះហើយកំពុងប្រមូលភ្លើងដុតខ្លួនឯងឲ្យក្តៅក្រហាយព្រះអង្គឲ្យចម្រើនមេត្តាដើម្បីពន្លត់ភ្លើងនេះចេញហើយមានស្មារតីរលឹកដល់កម្មជារបស់ខ្លួននិងអ្នកដទៃបើអកុសលទាំងអស់នេះមានក្នុងចិត្តអ្នកណាហើយត្រូវឆេះក្តៅក្រហាយដូចគ្នាទាំងយើងទាំងគេត្រូវគិតថាគេមានកម្មជារបស់គេហើយយើងមានកម្មជារបស់យើងដែរដូច្នេះត្រូវចេះអប់រំចិត្តគឺព្យាយាមពិនិត្យមើលចិត្តខ្លួនឯងឲ្យបានល្អកុំរវល់តែមើលចិត្តគេហើយភ្លេចមើលថែរក្សាចិត្តខ្លួនឯងឲ្យល្អស្ងប់នោះហត់ណាស់កុំរវល់ពេកដូចជាពេលអ្នកខឹងក្រោធអ្នកដទៃម្ដងដូចចាប់រងើកភ្លើងឬដុំដៃក្តៅ
ឬដូចចាប់លិមួកជាដើមហើយយកទៅចោលប្រហារអ្នកដទៃដោយកំពុងសាងពូជបាបអកុសលដ៏អាក្រក់តាមកាយវាចាចិត្តបន្តក្នុងវត្តដាក់ដ៏សែនវែងឆ្ងាយពោពេញដោយភ្លើងទុកខ្លួនឯងនិងឲ្យអ្នកដទៃទុកលំបាកដោយសារយើងហេតុនេះហើយអ្នកឃើញទោសទាំងអស់នេះគួរតែភ័យខ្លាចហើយត្រូវតែមានមេត្តានិងសេចក្តីសន្តោសជាប់ជានិច្ចកុំភ្លេចឲ្យសោះឱវាទទី69ព្រះពុទ្ធបង្រៀនយើងឲ្យចេះថែរក្សាពង្រឹងសទ្ធាឲ្យបានខ្ជាប់ខ្ជួនតាំងមាំក្នុងគុណធម៌ដើម្បីញ៉ាំងចិត្តឲ្យត្រង់ក្នុងសមាធិយល់ត្រូវព្រះប្រាប់យើងឲ្យសេពគប់ជាមួយអ្នកសប្បុរសអ្នកមានសិលរៀនទុកជាគំរូដើម្បីជំរះមន្ទិលគ្រឿងសៅហ្មងចិត្តទើបសទ្ធាជាអរិយទ្រព្យដ៏ប្រសើរចម្រើនមុតមមបានឯចំណែកសប្បុរសអ្នកមានសិលដែលគួរគប់រកនោះត្រូវមានលក្ខណៈយ៉ាងនេះគឺជាអ្នកមានឆន្ទៈពេញចិត្តក្នុងការងារជាប្រយោជន៍មិនខ្ជិលច្រអូសព្យាយាមបំពេញកិច្ចជាកុសលឲ្យសម្រេចតាមគោលដៅជាអ្នកសិក្សាប្រតិបត្តិខ្ជាប់ខ្ជួនកំចាត់បងនៅឫសគល់នៃអំពើបាបទាំងពួងឲ្យបានត្រឹមត្រូវប្រកបប្រជាជាអ្នកមានចេតនាដំកល់មាំហើយក្នុងសុចរិតគឺកាយស្អាតវាចាស្អាតចិត្តស្អាតប្រព្រឹត្តទៅជាប្រក្រតីជាពហុសូនជាអ្នកទ្រទ្រង់ទាំងបរិយធម៌និងបដិបត្តិធម៌ច្បាស់លាស់ប្រព្រឹត្តតាមព្រហ្មចរិយធម៌របស់ព្រះអរិយបុគ្គលបានខ្ជាប់ខ្ជួនហើយយល់ទាំងអន្តនិងធម៌បានជ្រាលជ្រៅត្រឹមត្រូវតាមធម្មវិន័យជាអ្នកមានវិហារធម៌រស់នៅក្នុងធម៌នៃវងព្រះអរិយមិនមានសេចក្តីប្រមាទមានស្មារតីមមមួនក្នុងសមាបដិបត្តិជាផ្លូវបរិសុទ្ធរួចចាកទុក្ខជាអ្នកឃើញច្បាស់ក្នុងអរិយសច្ចៈមានដំណើរផ្លូវតែមួយគត់គឺព្រះនិព្វានដើម្បីសម្រេចភារកិច្ចជាគោលដៅដែលព្រះបិតាវិវត្តដាក់ប្រគល់ឲ្យពួកសប្បុរសជាអ្នកមានសិលនេះហើយដែលគួរសេពគប់គួរអាស្រ័យចូលទៅចិត្តគួររាប់អានគួរធ្វើសេចក្តីស្និទ្ធស្នាលគួរគោរពបូជាធ្វើឲ្យសទ្ធារបស់យើងចម្រើនមិនធ្លាក់ចុះសាបសូន្យឲ្យរឹងមាំគង់វង្សស្ថិតស្ថេរបានល្អអស់កាលយូរអង្វែងបានឱវាទទី70ព្រះពុទ្ធតែងតែដាស់តឿនក្រានរំលឹកយើងគ្រប់គ្នាថាអ្នកទាំងឡាយចូលញ៉ាំងកិច្ចការទាំងឡាយជាកុសលឲ្យសម្រេចជាប្រយោជន៍ដោយសេចក្តីមិនប្រមាទឯកិច្ចជាកុសលនោះគឺត្រូវធ្វើថ្ងៃនេះឯងតែបើយើងមានសេចក្តីប្រមាទធ្វេសប្រហែសមិនបានលះបង់កិលេសឲ្យបានទាន់ពេលក្នុងថ្ងៃនេះទេថ្ងៃក្រោយនាំឲ្យកិលេសមានកម្លាំងកាន់តែខ្លាំងទៅវានឹងធ្វើបាបយើងឲ្យកាន់តែធ្ងន់ធ្ងរខ្លាំងឡើងគ្មានឱកាសលះបង់បានឡើយប៉ុន្តែយើងបានលះបង់ទាន់ពេលវេលាប្រកបដោយព្យាយាមប្រឹងប្រែងតស៊ូអត់ធន់ក្នុងការទូនមានអប់រំចិត្តឲ្យបានល្អប្រកបដោយបញ្ញាញាណតែរយៈពេលខ្លីវាប្រសើរជាងទុកឲ្យកិលេសធ្វើបាបយើងឲ្យឈឺចាប់ក្តៅក្រហាយទុកលំបាកវេទនារយៈពេលយូរអង្វែងប្រព្រឹត្តទៅនៅក្នុងសង្សារវដ្តដែលពោពេញដោយភ្លើងទុក្ខរោគទីបំផុតគ្មាន